បាទទៅកាត់អីទៀតនេះអូវីដេអូកាន់ខ្លាំងចុះបាទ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 សូមក្រុមជំនួយស្ត្រីមិត្តកុំតាមដានការផ្សាយផ្ទាល់របស់ Page Post New Media ដែលគឺគណៈពេលនេះបាទក្រុមការងារយើងខ្ញុំកំពុងតែធ្វើសេចក្តីរាយការណ៍បាទចេញពីតាមដល់ផ្លូវដូងងៀបអានបាទផ្លូវបាទអាស៊ីតហ្នឹងអូបាទប្រិមិត្តបាទនេះគឺករណីនេះគឺអង្គធួងអាស៊ីតអស់មកចុះនេះបាទផ្សាយវានេះផ្លាក់ចូលព្រៃទេអូចាំមិញនឹងខ្ញុំអូបាទប្រិមិត្តបាទនេះខ្ញុំបញ្ជាក់នេះគឺករណីសើកដងអាស៊ីតតែម្ដងបាទកដងអាស៊ីតតែម្ដងគឺបាទសំបីតែធ្លាក់មកក្រមហ្នឹងក៏នេះប្រិមិត្តបាទបាទនេះគឺករណីសិតតែធុងអាស៊ីតទាំងអស់បាទនេះគាត់តែសោកបាទសោកផ្លូវទៅមុខវាបាក់បាទទៅងៀបមកទៅងៀបបាទបាទប្រិមិត្តបាទនេះខ្ញុំបញ្ជាក់នេះគឺករណីសង្ស័យថាបាទកពុបទឹកអាស៊ីតម្ដងអាទៅបណ្ដាលឲ្យអាស៊ីតក្នុងកដងមករាប់សិបកដងនោះគឺបាទមានការឆេះហុយផ្សែងបាទចេញក្នុងទូកុងតឺន័រនោះបាទចេញក្នុងទូកុងតឺន័រតែម្ដងបាទគឺកដងស្ទើរតែអាស៊ីតទាំងអស់ប្រិយមិត្តស្ទើរតែអាស៊ីតទាំងអស់តែម្ដងបាទហើយនេះគឺទស្សនវិជ្ជារួមនៃក្រុមការងារខ្ញុំបាទកំពុងតែផ្សាយផ្ទាល់បាទនៅបរិវេណទីតាំងនៃកន្លែងកើតហេតុទាំងតែម្ដងបាទគឺករណីសង្ស័យកដងអាស៊ីតនោះគឺកដងអាស៊ីតនោះថាតែដួលបាទដួលកពុបទៅបណ្ដាលឲ្យមានការបាទប្រិមិត្តដឹងហើយបាទគឺទឹកអាស៊ីតបាទទឹកអាស៊ីតដឹងហើយបាទទឹកអាស៊ីតគឺខ្លាំងមែនតើបាទបាទដងងៀបនឹងមានដងងៀប1ដងងៀប2ដងងៀប3ហ្នឹងមែនជាដងងៀបទៅទេណាហើយដងងៀបទៅដងងៀបទីមូលអាមទីប៉ះរហូតឡើងដល់ប្រវិទ្យាណាបាទដងងៀបនេះនេះនេះអីគេនេះអីគេនេះអីគេនេះមានចេញមកនេះបងនេះរែងឡើងនេះនេះស៊ីម៉ាក់អាស៊ីម៉ាក់នេះ24នៅទៅមុខអាស៊ីម៉ាក់ហ្នឹងមែនទេខាងសសុវិញអូខេដាច់អត់ខ្ញុំមកប្លុកបាទបាទផៃខាងតាមផងវិញ6ខែមែនទេមែនទេអាឡុងអឺដូចសឹងមិនចេញ3ហ៎សឹងចេញ3បាទហ្នឹងហើយសឹងចេញ3គាត់នៅក៏មិនចាប់ប្រែរហូតបាទប្រិមត្តបាទស្ដាយនៅជំនឿគូខ្មាញ់នៅជើងទូកងតើនេះបាទយ៉ាងខ្លាំងតែម្ដងហើយយើងមិនទាន់ដឹងថាអបនេះនឹងកាត់សឹងចេញ3ឬយ៉ាងណាទេបាទ4ខែមកផងទៅចឹងហ៎បាទពីចក្រដាម្នាក់ហើយយ៉ាងខ្លាំងដូចនេះបាទបាទបាទប្រិមត្តគឺក្នុងសង្កាត់បញ្ជាក់តាមបណ្ដោយផ្លូវដួងយើងគឺព្រមបន្ទល់ជាមួយខាងស្ទឹងជ័យហើយខាងពូសែនជ័យហើយសែនសុកបាទប្រិមត្តគឺព្រមបន្ទល់3ខណ្ឌប៉ុន្តែឡើងទីតាំងឡើងកាត់ហើយហ្នឹងផៃស្ថិតនៅក្នុងសង្កាត់ស្ទឹងជ័យ3ក្បាលខណ្ឌមានជ័យបាទរាជធានីភ្នំពេញហ្នឹងដែរប្រិមត្តបាទហើយនេះគឺទស្សនវិជ្ជារួមមកដល់ក្រុមការងារយើងខ្ញុំកំពុងឲ្យផ្សាយផ្ទាល់បាទនៅក្នុងបរិវេណទីតាំងនៃទីតាំងនៃកន្លែងកាត់ហើយហ្នឹងតែម្ដងបាទគឺជ្រុតក្នុងកងណត់ដឹកទូកអាស៊ីតហ្នឹងបាទទូកអាស៊ីតបណ្ដាផៃផៃដួលបាទផៃដួលកដងអាស៊ីតបាទទៅបណ្ដាលឲ្យឆេះបាទហុយផ្សែងទៅលូមតែម្ដងប្រិមិត្តបាទហើយឥឡូវហ្នឹងគឺមិញក៏មានឡានទឹកមួយឡានបានជួយធ្វើការអន្តរាគមន៍ពន្លត់ផងដែរបាទហើយនេះជាទូកុងតឺន័រពីក្រោយហើយមើលតិចទៀតក្រុមការងារយើងខ្ញុំនឹងផ្ដិតយករូបភាពផ្នែកក្បាលរយន្តបាទក្បាលរយន្តដែលសម្ដៅទូកុងតឺន័រតែម្ដងប្រិមិត្តបាទនេះគឺទស្សនវិជ្ជា
រួមមកក្រុមការងារយើងខ្ញុំកំពុងផ្សាយផ្ទាល់បាទហើយនេះក្រុមការងារយើងខ្ញុំហ៊ានចូលគៀនបាទដោយសារសិទ្ធិទឹកអាស៊ីតតែម្ដងបាទសិទ្ធិទឹកអាស៊ីតតែម្ដងប្រិមត្តបាទសូមក្រុមការងារយើងខ្ញុំដើរកាត់ហ្នឹងក៏ហុយផ្សាយដាក់ភ្នែកទៅចិត្តទឹកភ្នែកដែរបាទបាទក្រុមការងារយើងខ្ញុំចង់ធ្វើដំណើរទៅកន្លែងរថយន្តនៅក្បាលរថយន្តបាទក្បាលរថយន្តសម្ដងទូកង់ទ្រហ្នឹងតែម្ដងបាទអានេះគឺជាទូបាទបាទនេះគឺជាទូកង់ទ្របាទគឺផ្ដាច់ក្បាលចេញមកហើយបើថាមិញគឺឆេះហុយតលួមតែម្ដងប្រិមត្តឡូវក្រុមការងារយើងខ្ញុំនេះទៅកន្លែងបាទក្បាលរថយន្តសម្ដងបាទសម្ដងនេះបាទប្រិមត្តបាទពេលនេះសូមបញ្ជាក់ពីទីតាំងគឺស្ថិតនៅនេះបាទក្នុងសង្កាត់ស្ទឹងមេជ័យ3បាទខណ្ឌមេជ័យបាទរាជធានីភ្នំពេញបាទហើយនេះគឺទិដ្ឋភាពរួមបាទតកងការងារផុសជួរកំពុងធ្វើការផ្សាយបន្តផ្ទាល់តែម្ដងបាទប្រិមត្តនេះគឺជាក្បាលរថយន្តសម្ដៅហ្នឹងគឺប្រភេទរថយន្ត Hyundai បាទក្បាលពណ៌លឿងគឺមានពាក់ស្លាកលេខព្រះសីហនុ 3A68 មក 12 បាទព្រះសីហនុ 3A68 និង12បាទហើយនេះគឺជាក្បាលរថយន្តសម្ដៅបាទប្រិមត្តឥឡូវមានរថយន្តរថអគ្គិភ័យមកប្រិមត្តបាទគឺមានរថយន្តរថអគ្គិភ័យមកហើយបាទមិនគិតស្ទាំងតោះមកឥឡូវគឺមានរថយន្តរថអគ្គិភ័យបានមកដល់កន្លែងបរិវេណនៃទីតាំងដែលរថយន្តសណ្ដងទូកង់នៅដឹកធុងអាស៊ីតហ្នឹងបាទគឺមកដល់បាទប្រិមិត្តឥឡូវកំពុងនេះគឺផ្សែងនៅទឹកខ្មួរខ្មាញ់ដដែលបាទគឺសង្ស័យតែឆ្លៀកកដងឬក៏យ៉ាងណាទេប្រិមិត្តបាទឥឡូវសូមយុស្ទាំងមកតោះបងបាទប្រិមិត្តឲ្យសូមបញ្ជាក់ទីតាំងម្ដងទៀតផងដែរគឺទីតាំងត្រូវតាមរដ្ឋផ្លូវងៀបបាទតាមរដ្ឋផ្លូវដួងងៀបបាទក្នុងសង្កាត់ស្ទឹងមេជ័យ3ខណ្ឌមេជ័យបាទប្រិមត្តបាននេះគឺទិដ្ឋភាពរួមបាទក្រុមការងារយើងក្នុងកំពង់ផ្សាយផ្ទាល់តែម្ដងបានស្ថិតនៅតាមរដ្ឋផ្លូវដួងងៀបក្នុងសង្កាត់ស្ទឹងមានជ័យ3បាទខណ្ឌមានជ័យបាទរាជធានីភ្នំពេញបាទនេះគឺជាទិដ្ឋភាពរួមនៃក្រុមការងារយើងក្នុងកំពង់ផ្សាយផ្ទាល់បាទនៅក្នុងបរិវេណទីតាំងនៃកន្លែងកាត់ហែតាមម្ដងគឺប្រភេទរថយន្តកណ្ដងទូកង់ទៅឲ្យដឹកអាស៊ីតបាទកណ្ដងអាស៊ីតហ្នឹងបណ្ដាបាយដួលបាទដួលកណ្ដងទៅបណ្ដាលឲ្យវាបាទដល់ស្រាប្រិមត្តដល់ស្រាទឹកអាស៊ីតគឺក្តៅបាទចំផេះខ្លាំងបាទឡើងគឺកំពុងតែមានការបាទជួអន្តរាគមន៍ពីរថយន្តរកីភ័យ
បាទនេះមកដល់ប្រិមិត្តហើយកំពុងត្រៀមចំនឹងរៀបចំនឹងបាញ់ហើយអាស៊ីតទឹករងអាស៊ីតមកគាត់ដឹងតាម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 មិនចាំបែរមុខមកតើបែរដល់លូដល់លូបាទឥឡូវនេះមានការបុយសាយបាទទូនឹងជូនអរគ្នាគឺឆេះដងអាស៊ីតបាទដងអាស៊ីតនៅក្នុងអាទូកុងតឺន័រតែដងនេះគឺអាស៊ីតហ្មងបាទគឺទៅនៅក្នុងអាទូកុងតឺន័រដងអាស៊ីតហ្មងបាទទូនឹងជូនអរគ្នាគឺទីបីដែរបាទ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 បងប្អូនមកឡានចាំបាយដាក់សាច់ចំចេញនេះបាទបាក់ស្អែកកាន់តែខ្លាំងណាស់បងប្អូនជំនួយបាទបាក់ស្អែកកាន់តែខ្លាំងណាស់ទៅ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 បាទពេលមិនដល់ក៏មានការផ្ញើអារបស់បងប្អូនជាពលរដ្ឋដែលគាត់រស់នៅជុំវិញជំនុំមកដល់ប្រិមត្តបាទពលមានការផ្ញើខ្លាំងមែនទែនបាទឥឡូវនឹងគឺបាទបាទ
Hot cắt tới xít mong. បាទប្រិយមិត្តឡើយនេះគឺកາງខាងនេះក៏កំពុងតែមកស្ទូចបាទដើម្បីចាក់អីវ៉ាន់ផងចេះដើម្បីធ្វើការបាញ់ពន្លត់ផងប្រិយមិត្តថាទឹកអាស៊ីតចឹងទឹកអាស៊ីតកាន់តែត្រូវទឹកកាន់តែបាទកាន់តែមានចំហេះបាទប្រិយមិត្តបាទតែប្រិមែបាននេះគឺទិដ្ឋភាពរួមដែលក្រុមការងារយុវជនកំពុងធ្វើការផ្សាយបន្តផ្ទាល់តែម្ដងបាទឥឡូវហ្នឹងគឺនេះដល់ហ្នឹងគឺកំពុងតែរៀបចំនឹងបាទស្ទូដើម្បីទៅលាក់អីវ៉ាន់ដើម្បីធ្វើការងារពន្លត់បាទក្នុងហ្នឹងផងដែរI'm going to go back to the hospital.
តែប្រឡងគាត់ហើយលើចាំយើងខាងទីនេះគឺបាត់ភ្នាក់ងារទៅបងឲ្យ33 33 33 ឡូបាទបាទនៅណ៎ញោមទៅតបទៅមិនចឹងហ្នឹងហើយក៏លេងចាស់ក៏លេងចាស់តាមទៅមិនចាំណាទុកចាយឲ្យប្រឡាក់វិញបាទបាទអាយុមកសិនមកតំបន់ហើយតំបន់ដាក់ដាក់ហើយថាទៀងក៏ដល់មួយអាមានដៃកោប5អងហ្នឹងហើយខ្ញុំកំពុងប្រាប់ឲ្យរកណាកាជួយកូនចៅខ្ញុំអត់ដឹងដល់ដល់ញឹកអត់ដឹងទេទៅមកអាមកបើសាមីតាមនៅឡើងចង្ដែលទេតែបាយចាំទៀតនៅឡើងខាងណានេះបាទបាទគាត់បាទបាទព្រិមិតជាស្រ័យអត់ថាមានផ្សែងបាញ់កាន់តែបាញ់ទឹកកាន់តែផ្សែងកាន់តែហុយមកខ្លាំងតែម្ដងបាទនេះសូមបែកក្រុមការងារយើងខ្ញុំក៏បាននឹងឈររកកន្លែងឈរដើម្បីផ្សាយផ្ទាល់ផងដែរបាទបាទប្រិមិត្តអីនេះគឺបាទទិដ្ឋភាពរួមអ្នកនោះមកក្រុមការងារភៀងក្នុងកំពង់ផ្សាយផ្ទាល់បាទឥឡូវដល់រថយន្តមកផ្លាត់គីពេក៏ព្យាយាមរត់តែប៉ុន្តែដោយសារកាន់តែបាញ់ទឹកបាទចំហេះកាន់តែខ្លាំងបាទតាមក្រាបធ្វើអត់អីតែគាត់ថាជិះព្រៀមគឺយើងកំពុងមានដៃកថាជាប់អីយើងមានសម្បត្តិមានចូលបានទៅបានមិនមែនបានទៅព្រលិះទេបាទពេលមកសូមបញ្ជាក់ទីតាំងមកផងដែរគឺទីតាំង
បាទគឺស្ថិតនៅតាមរដ្ឋដួងងៀបបាទខាងកាត់អូបេក្អមខាងសានតុកបាទប្រហែលទៅមកជាបងដែរបាទគឺផ្សែងគឺកាន់តែបាញ់កាន់តែបាទកាន់តែបាញ់កាន់តែមានផ្សែងកាន់តែខ្លាំងតែម្ដងបាទបាទគឺរាងស្ាយទៀតហើយបាទតែមានជំនួយស្ាយសតែរាងទៀតបាទបានមកដល់ដូចជាបកើនជាមួយនឹងខាងអាឡានទឹកហ្នឹងមកវិញដូចជាដឹកមែនតែនបាទបាញ់ប៉ុណ្ណាស្ាយជិះមកប៉ុណ្្នឹងវិញបាទបាញ់តដៃជាមួយឡានទឹកទៅមកមកទៅស្ាយមួយនេះអាចតដៃនឹងលើកទឹកបានបាទគឺឆេះស្មៅដើមតែម្ដងបាទពេលក្រោយពីរថយន្តអពលុតអគីភ័យលោកបានបាញ់ទៅចូលទៅក្នុងនេះគឺគាត់តែឆេះនៅដើមបាទតែមិនដឹងថាយ៉ាងម៉េចទេបាទប្រិយមិត្តទុកខ្ញុំបានដូចជាតដៃជាមួយនឹងការឆាយឡៃបកានផលិតគេឆ័យនៅស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបាទប្រិយមិត្តទុកខ្ញុំបាទមកសូមបញ្ជាក់បន្តិចដែរបាទមកបងប្អូនបាទករណីនេះគឺកាលឡើងនៅតាមបណ្ដាលើកដួងនេះបាទអត់អូបាយគាត់ខាងតាមក្រុមរាជធានីភ្នំពេញបាទប្រិយមិត្តទុកខ្ញុំបាទសូមស្វាគមន៍តាមករណីម៉ោង 4:50 នាទីថ្ងៃទី6ខែបាទសូមបញ្ជាក់បានដែរប្រិមិត្តបាទគឺមកអត់ដែរត្រូវទឹកបាទគឺត្រូវទឹកគឺកាន់តែមានផ្សែងខ្លាំងតែម្ដងបាទគាត់អត់ទឹកអត់អីទេបាទប្រិមិត្តបាទគឺអត់ទឹកអត់អីទេតែថាទៅគឺអោយតែមានទឹកគឺផ្សែងកាន់តែខ្លាំងតែម្ដងthank you
ចេញមកគេខ្លាំងជួយខ្លាំងទៅឥឡូវមិនធ្វើការរុញទីបើយ៉ាងបើបាច់បាច់អស់សៃនឹងតែម្ដងខ្លាំងបាច់តាមតែខ្លាំងសៃទៅខ្លាំងខ្លាំងតតែខ្លាំងចាប់ខ្សែតតខ្សែនៅកន្លែងហូតទៅបាទអរគុណដល់បងដែលចូលខមមិនបាទអាទិត្យនេះប៉ះពាល់ដល់បងប្អូនបាទគឺយើងដឹងដែរបាទអាទិត្យនេះគឺជាមានអាទិត្យដើម្បីយកទៅទុកដាក់ទៅកាសដែលមួយទៅហើយអត់ទេអត់ទេទៅដល់ទៅប្រព័ន្ធណាមកនេះមិនជួយយ៉ាងមកបាទឡូបងហើយបានហុងខ្ញុំខមមិនថាបានទុកសម្រួលបាទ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 ប្រហែលបាទមិញគឺមានរជនស្ទូចមកមកដែរប៉ុន្តែដោយសារតែដល់ដល់មូលហេតុអ្វីទៅគាត់ទៅវិញព្រៃរដ្ឋមូលហេតុគាត់ទៅវិញបាទបាទគុនច្រើនតែប្រិមត្តរកការតាមដានទស្សនាបាទហើយឥឡូវនេះកំពុងមានការញាប់អានខ្លាំងមែនទែនដល់បងប្អូនជីវរតគាត់នៅជុំវិញបរិវេណទីតាំងនៃកន្លែងកើតហេតុនោះតែម្ដងបាទហើយអរគុណច្រើនមែនទែនរកការតាមដានទស្សនាឥឡូវក្រុមការងារយើងខ្ញុំបាទបាទអីវ៉ាន់មកអីវ៉ាន់ខ្ញុំទៅអាស៊ីតបាទប្រិមិត្តឡើយកំពុងមានការនេះឥឡូវនឹងគឺអីវ៉ាន់ក្នុងឡានគាត់ទៅបាញ់ទឹកចូលគឺនេះម្ដងបាទគឺផ្សែងកាន់តែខ្លាំងឡើងតែម្ដងបាទខ្លាំងណាស់ដល់ការដល់បងអើយមកទៅវិញចូលមកបាទសូមបញ្ជាក់ទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវដួងងៀបបាទដួងងៀបនៅទល់មុខកន្លែងស៊ីម៉ាព្រមទៅមុខកន្លែងស៊ីម៉ាបាទ
ាទប្រិមិត្តសូមបញ្ជាក់ទីតាំងម្ដងទៀតផងដែរគឺទីតាំងស្ថិតនៅតាមម្ដងផ្លូវដួងងៀបបាទទុំមុខកន្លែងស៊ីម៉ាក់តែម្ដងបាទទុំមុខកន្លែងស៊ីម៉ាក់បាទវាស្ថិតនៅក្នុងហេសង្កាត់អូបិកអមបាទកាត់អូបិកអមប្រិមិត្តបាទដាក់ទៅមុខទៀតទៀតបាទប្រិមិត្តសូមបញ្ជាក់ផងដែររសារក្រុមការងារយើងខ្ញុំអរហានចូលគីបាទរសារផ្សែងគឺមានការប៉ះពាល់បាទសូមថាជាតិសិទ្ធចឹងធ្វើមានការប៉ះពាល់បាទសុខភាពខ្លាំងបាទចឹងតែក្រុមការងារយើងខ្ញុំអរហានចូលយកព័ត៌មានចិត្តនទីបាទអរហានបន្តដិតយករូបភាពចិត្តនទីប្រិមិត្តសូមជម្រាបបងប្អូនយើងខាងក្រុម5គាត់មកវិទ្យុណាទៅហើយទៅហើយរមួយហោអាប៉ះប្រាប់ហោបាទប្រិមិត្តផ្សែងកាន់តែខ្លាំងឡើងខ្លាំងឡើងទៀតហើយបាទផ្សែងកាន់តែខ្លាំងខ្លាំងឡើងទៀតហើយមិនដឹងថាឆេះទូឬក៏អីវ៉ាន់ក្នុងនឹងទេប្រិមិត្តបាទបាទប្រិមិត្តសូមបញ្ជាក់ឡើងគឺមានការភ្ញាក់ផ្អើលខ្លាំងមែនទែនដល់បងប្អូនប្រជាពលរដ្ឋដែលគាត់នៅជុំវិញបរិវេណទីតាំងតែម្ដងបាទប្រិមិត្តបាទគឺច្រើនមែនទែនឡើយកំពុងមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងមែនទែនបាទនៅជុំវិញបរិវេណទីតាំងនៃអាគីភ័យដែលឆាតែទូកងកណ្ដាលរដឹកបាទអីវ៉ាន់មួយនេះផងដែរប្រិមិត្តបាទបាទលើកទៅមកនេះបាទសុខសុខសែងតដៃសែងដៃធ្វើតាមដំណើរការតាមវិធានការទៅវិញបាទប្រិមិត្តសូមបញ្ជាក់ទីតាំងបាទគឺសូមបញ្ជាក់ទីតាំងមកទេផងដែរបាទទីតាំងស្ថិតនៅតាមម្ដុលផ្លូវដួងងៀបបាទប្រិមិត្តឡើយក្រុមការងារយើងខ្ញុំសូម
បាទយកម៉ូតូវិញពីកន្លែងក្បែរកន្លែងគេថាទី30រៀលទៀតគឺមានរថយន្តប្លុកអគ្គិភ័យគឺមក3 4 5គ្រឿងទៀតអញ្ចឹងទៅគឺក្រុមការងារយើងខ្ញុំមកយកមកហុយអាណាអាស៊ីតហ្នឹងអាស៊ីតចាំហ្នឹងឡានទៅគេណាអីចឹងហ៎អាប់មួយអឹម3 gram ហ្នឹងដាក់ទៅទៅខ្ញុំឲ្យតែមិនទៅមកចាក់ទីតាំងមកទេគឺទីតាំងស្ថិតក្នុងសង្កាត់អូបេកអមខាងផែនសុកបាទរីករាយព្រំពេញបាទឥឡូវក្រុមការងារយើងខ្ញុំមកកន្លែងទុកម៉ូតូបានតិចសិនបាទរសារតែតិចទៀតគឺមានរថយន្តរបស់គីភីមកច្រើនគ្រឿងហើយខ្ញុំទៅក៏មកពិបាកបាទក្នុងនេះអត់ទេមើលផ្សេងៗក៏បានបញ្ជាក់បាទគឺគាត់ក៏មិនអោយថាទេជុបផ្សេងអានេះដូចនាំគ្នាធ្វើរត់អង្គពួកក្រោយរត់ព្រៀតដែរមកដល់3វិញទៀតលោកបងចាំទីបងចាំទីចាំទីបាទចាំទីសិនបាទនេះនោះនោះដែរចូលទៅទេnào chọn
បាទពេញណាបាទឥឡូវនេះគឺរយនប្រតិកម្មភ័យមក3គ្រឿងតើគេថាបាទដើម្បីរងបាទរងចាំការបាញ់ពន្លត់បាទដែលនេះហ្នឹងដែរប្រិមិត្តឥឡូវគឺផ្សែងក៏មានកាន់ខ្លាំងទៅដែរហើយបាទបាទប្រិមិត្តសូមបញ្ជាក់ទីតាំងម្ដងទៅផងដែរគឺទីតាំងស្ថិតនៅតាមម្ដងផ្លូវដួងងៀបបាទក្នុងសង្កាត់អូបេកអមខណ្ឌសានសុកបាទរាជធានីភ្នំពេញបាទហើយនេះគឺជាទិដ្ឋភាពរួមនៃក្រុមការងារផុសជូមលាកំពុងធ្វើការផ្សាយបន្តផ្ទាល់បាទនៅក្នុងបរិវេណទីតាំងនៃកន្លែងកើតហេតុនោះតាមម្ដងប្រិមិត្តនេះបាញ់ដល់មកបាញ់ទឹកទឹកកវូបាទទូនេះជូនអ្នកនេះជូនជាបាញ់ឆ្នាំឆ្នាំបាទ
Thank you.
ទេអើឡើងតែអំតាខ្មៅការពីភ្នែកការពីមកមានចំបានមកណាតាក់អត់តែក្រមកបាទប្រិមិត្តឡានទឹកមក4គ្រឿងណា4គ្រឿងហើយបាទ4គ្រឿងហើយមុនហ្នឹងក៏មកមួយគ្រឿងតែបាញ់អស់បាទទៅយកទឹកវិញបាទប្រិមិត្តឥឡូវនេះគឺបាទយកគ្រឿងទី4ហើយបាទលោបងលោបងចាំតិចឆេះជន់ឥឡូវវិញដល់ឥឡូវឡានឡានជួបបងទៅដល់នៅផ្កដូចមួយបាទអឺទីតាំងបាទបាទតលាក់កាយមកបានប្លុកកាតនេះប្លុកកាតហើយប្រចាំទួបងប្រចាំទួនេះគេថាវាងាក់ហ្នឹងនេះដើម្បីទម្លាក់អីវ៉ាន់ដែលមានជឿតអាស៊ីតក៏គួរទម្លាក់ចង់មកខាងក្រោយខាងក្រោមនឹងត្រួតនឹងធ្វើការបាញ់ទម្លុះផងដែរដល់មកដល់ចាំឲ្យគេកុំរងយូរទៅឈឺទៀតមកមកមកដល់ឡាន5ឡាន7ដល់នោះ5ត្រឹង6ចឹងណាបងព្រោះយើងទៅដល់ត្រង់នេះ
បាទឥឡូវនេះបាយបានឡានទូកបាទទីណាអូយខ្ញុំគិតមិនឡានគូស្គាល់ដល់មកបាទទីទូតែបាច់មនុស្សបាទជួយបាទបាទទីចាក់បាទទីចាក់បាទបាទមូតានីសមាជិកលោកកំពុងអើខាងម្ចាស់ក្រុមវាកំពុងចាក់អីអីមែនខ្ញុំមកអត់ក៏ក៏គេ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 ក៏
អូបែរកណ្ដាប់ជើងចេញបែរកណ្ដាប់ជើងឆេះចេញក្រៅតែម្ដងបាទបែរមិត្តជើងបាទអូជើងបាទជើងបាទអូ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 ជើងបាទអបាទទៅកោដៅមកវិញទេដល់ជិះទៅវិញទៅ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 លេងទួយបាទបាទអត់តាจะเอาไว้ล่ะใส่เปลือยไปนะ